បាទសួស្តីពុកម៉ែបងប្អូនអរគ្នានៅក្រៅខ្នងខ្ញុំហ្នឹងគឺជាប្រភេទឡាន Alphard បាទទៅអឺតបនឹងយកចូលមកឯងពុកម៉ែបងប្អូនអរគ្នាយកចូលមកក៏ថតជូនពុកម៉ែបងប្អូនអរគ្នាមើលបាទណាបាទអញ្ចឹងបងបងដែលថាគាត់មានតម្រូវការឡាន Alphard ស្អាតស្អាតល្អល្អបាទគឺអាចតាក់ទងខ្ញុំបានហើយតម្លៃក៏ល្អដែរតម្លៃ special ហ្មងបាទហើយបងប្អូនយកទៅពីខ្ញុំគឺឡានស្អាតស្អាតអញ្ចឹងហ្មងបាទមើលក្អីបាទនេះមិនភាគខាងក្នុងគឺស្អាតយកទៅលាងទឹកបោកពូកបាទគឺប្រើប្រាស់បានហើយបាទនេះមានកម្រាលមានអីស្រេចជូនពុកម៉ែបងប្អូនអញ្ចឹងហ្មងបាទអញ្ចឹងពុកម៉ែបងប្អូនអឺមានតម្រូវការប្រភេទឡាន Alphard កុំភ្លេចតាក់ទងនឹងខ្ញុំបានតម្លៃល្អបាទតម្លៃក្រោមទីផ្សារនេះបាទវាបើកនឹង passenger បាទស្អាតមែនតើពុកម៉ែបងប្អូនអើយជិះអានេះគឺកក់ក្ដៅហ្មងអែមបាទអញ្ចឹងមានតម្រូវការឡាន Alphard 0អឺ10ឡើងទៅនិយាយទៅ0 10ឡើងទៅបាទអញ្ចឹងពុកម៉ែបងប្អូនតាក់ទងមកខ្ញុំបាទបាទធានាតម្លៃជូនគឺតម្លៃបោះដុំបាទអញ្ចឹង OK ខ្ញុំមានប៉ុណ្ណឹងអរគុណច្រើនពុកម៉ែបងប្អូន។